ត្រីអត្រីប្រភេទហ្នឹងគឺសត្វឈ្មោលទាំងអស់ណាពូវាកើតមកពីឈ្មោលទាំងអស់តែពេលណាដែលវាដល់វ័យប្រកាសពូជដល់ពេលដែលឈ្មោលណាដែលយើងដែលពូជជាអាដែនទៀតជាផ្លែទៅជាមេហ្នឹងក៏ប្រកបកំណើតបាទហ្នឹងហើយឈ្មោលត្រីទាំងអស់ហ្នឹងកើតមកពីឈ្មោលទាំងអស់ហ្នឹងមកប្រកាសជាជំងឺរោគមកពីហើយក៏ជាល្បែងកំពូលដែរណាបោះត្រីយ៉ាងណាបងចឹងហើយមានត្រីរោគពីរនេះបើយើងនៅក្នុងសន្តិការណ៍នៅតាម trai can sai đã bị chui, một con cá bắt đầu, trai đi thăm cá này không những bị sinh dưỡng, chết nóc đi, còn lại những tế dưỡng cho hai, khơi khu vực hệ thống bàn tay.